ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះសារជាថ្មីទៀតហើយខ្ញុំមានម្ហូបថ្មីទៀតហើយចាគឺបុកជ្រូកត្រពាំងចាបុកជ្រូកត្រពាំងចាខ្ញុំមានត្រពាំងនេះ2ខាំជ្រូកត្រពាំងហើយខ្ញុំមានដូចជាត្រីឆ្អើ2ចាត្រីអណ្ដែងដែលគេឆ្អើស្រាប់ខ្ញុំមានត្រសក់នេះ2ផ្លែចាហើយនៅខ្ញុំមានដូចជាខ្ទឹមក្រហម1មើមចាម្ទេសដៃនាងនេះមាន5គ្រាប់ព្រមទាំងខ្ទឹមសនេះ3កំពឹសមានសណ្តែកដីលីងស្រាប់1កូនចានចារ៉ូឌីបន្តិចចាហើយជាស្ករសចានេះគឺជាប៊ីចេងចាហើយនេះជាកំពីរួមនឹងទឹកក្រូចឆ្មាផងដែរចាឥឡូវសូមរងចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាបន្ទាប់មកយើងដាក់ខ្ទះនេះក្តៅចាបន្ទាប់ហើយយើងគឺចាក់ត្រពាំងនេះលីងចាលីងវាឲ្យក្រៀមយើងចុះទៅលីងបែបនេះលីងវារៀងក្រៀមទៅបើភ្លើងរឹមដើម្បីឲ្យវាក្រៀមល្អលីងទៅលីងរៀងស្ងួតយើងចេះតែលីងឲ្យរៀងស្ងួតត្រពាំងយើងតិចទៅឥឡូវយើងចាប់ដើមបកត្រពាំងបកនេះយើងបដាឯត្រពាំងយើងចេះតែលីងវាឲ្យក្រៀមសិនទៅចានេះខ្ញុំឆ្អើវាម្ដងហើយតែឥឡូវវាត្រជាក់វិញចាយើងត្រូវឆ្អើវាចាយើងបកវាយកឆ្អឹងចេញត្រីនេះវាអត់សូវមានឆ្អឹងទេងាយស្រួលក្នុងការបកណាចាត្រីឆ្អើយើងនេះយើងបកឥឡូវនេះខ្ញុំចង់បង្ហាញថាសន្ទុះខ្ញុំភ្លេចប្រើបើយើងត្រូវលួចខ្លាញ់បន្តិចចាខ្លាញ់នេះយើងលួចមិនបាច់ចំច្រើនទេដាក់ប្រហែលប៉ុណ្ណឹងបានហើយគឺយើងត្រូវការដាក់ខ្ទឹមក្រហមយើងនេះចាហើយម្ទេសខ្ញុំដាក់ទាំងតងអញ្ចឹងចាបានវាអត់ខ្ពស់ចាត្រូវការលីងម្ទេសយើងហ្នឹងហើយខ្ទឹមក្រហមនេះវាធំពេកចាយើងត្រូវពុះវា
ចាទៅវាហាក់ឆ្អិនទៅតាមចំណិតដែលយើងចង់គិតថាលឿនប្រើលីងពីចឹងវាឈ្ងុយតែសម្រាប់ខ្ញុំពេលលីងចឹងហើយគឺខ្ញុំដាក់កាពិនេះជាមួយគ្នាចាឲ្យវាការខ្ញុំខ្ជិលអាំងខ្ញុំដាក់ចេះជាមួយគ្នាទៅវាឈ្ងុយចាកាពិរបស់យើងឆ្អិនផងអាហ្នឹងយើងធ្វើលឿនសម្រាប់អ្នកខ្ជិលអាំងចាយើងអត់មានភ្លើងឲ្យយើងប្រញាប់ចឹងបើវាល្អដាក់អាំងទៅចាយើងនឹងចេះទៅពីយើងក៏ឈ្មោះដូចគ្នាចាអញ្ចឹងប៉ុណ្ណឹងអូខេហើយចាចាឥឡូវនេះយើងចាប់ផ្ដើមបុកត្រីឆ្អើរមុនចាបុកឲ្យវាម៉ត់មុនចាយើងដាក់កាពិយើងហើយនឹងចាគ្រឿងរបស់យើងនេះមកចាតមកសណ្តែកដីរបស់យើងចាហើយយើងក៏ដាក់ប៊ីចេងចាប៊ីចេងប្រើដាក់ព្រាជាងអត់ព្រាបន្តិចចាខ្ញុំត្រូវប្រើស្ករចា1 2ចាហើយយើងរួចដូចជារ៉ូឌីនេះចាបន្តិចតែប៉ុណ្ណឹងហើយអូខេតាមមកយើងដាក់កាពិទាំងដែលយើងលីងស្អាតនេះហើយលីងរួចហើយចាបើស្ទើរជូរយ៉ាងណាយើងភ្លក់វាទៅចាយើងក៏ថែមទឹកក្រូចឆ្មាតាមចិត្តយើងចង់មកចាគឺត្រូវការប្រើស្ករទៅច្រើនបន្តិចចាព្រោះតាពាំងយើងតាពាំងជ្រក់នឹងប្រៃ
ត្រាំត្រូវមុននឹងធ្វើហ្នឹងត្រាំទឹកណាចាត្រាំទឹកឲ្យវារៀងយូរចោលលាងទឹកត្រាំលាងវាយូរបានយកមកបុកមកឆ្ងាញ់ណាទុកវាសាបបានយើងមកធ្វើចែកឆ្ងាញ់ចាចាចាឥឡូវយើងចាប់ពីដាក់ចានទៅ